របស់លេងយើងអត់ទាន់អស់ទេទាំងអស់គ្នានៅសល់អានេះទៀតហើយនឹងមកតាមក្រោយបដាបដាទៀតអញ្ចឹងអានេះគឺជាសំណាញ់សម្រាប់បាំងធុងទឹកចាំមើលឲ្យមើលឡានយើងប្រច្រើនវាអត់មានកន្លែងធុងទឹកនឹងបាំងទេសំណាញ់ហ្នឹងទេ OK នេះបងប្អូនគ្នាអាកន្លែងធុងទឹកយើងនេះគឺវាអត់មានអីការពារទេអញ្ចឹងករណីយើងជិះទៅខ្ទៀតគ្រោះខ្ទៀតអីទៅវាអាចប៉ះជាមួយនឹងធុងទឹកហ្នឹងអញ្ចឹងណាហើយអានេះខ្ញុំតំបាញ់លៀងដោយសារមុនមានជាប់សัตว์មានអីនៅនឹងច្រើនណាវាជាប់នឹងវាធ្វើឲ្យថ្ងៃក្រោយទៅវាឯងនឹងស្ទះនឹងខូចអាហ្នឹងអញ្ចឹងណានេះដូចជាប់យ៉ាងនេះចឹងឃើញអត់ជាប់ជាប់មកដុំអញ្ចឹងត្រូវឆ្កឹះវាចេញហើយយើងដាក់អីការពារ ចឹងបើយើងអត់ការពារទេអាចនឹងឆាប់ខូចចឹងណាចឹង ឥឡូវយើងមើលអ្នកខាងនេះយើងដាក់ឡសិនណាហើយខាងនេះដាក់មានអីមួយយ៉ាងតាប្លែកហើយអាងការពារឃើញអត់មកមកក៏តិចអីទៀតមកត្រូវតែប៉ុណ្្នឹងឯងអានេះអីអត់ត្រូវទេឃើញស្អាត OK មកខ្ញុំគ្រាន់តែឡឯអ្នកនរគ្នាតែដាក់ទៅអឹបយកមកឲ្យសារវាមានជើងអញ្ចឹងណាប៉ុន្តែយើងត្រូវបកស្កុតដោយសារតែមានស្កុតថែមមួយទៀតគឺជួយឲ្យវាជាប់បានខ្លាំងជាងមុនអញ្ចឹងណាមកយើងឡទៅហើយយើងតេស្តមើលទៅឃើញថាវាជាតិថាវាអែមហ្មងណាអញ្ចឹងឥឡូវយើងចាប់ផ្ដើមតឡើងវាទាំងពីរតែម្ដងដាក់ទៅចូលសឹបសឹបហ្មងរុញទៅគឺវាចូលកលឹះរបស់វាហើយជាប់ហើយចាំតិចទៀតយើងមើលលទ្ធផលពេលយើងតឡើងវាហើយអញ្ចឹងណាយើងចាប់វាហើយអញ្ចឹងណា OK អានេះគឺជាលទ្ធផលពេលដែលយើងដាក់ហើយណាគឺមើលទៅវាចិត្តជាងមុនហើយអត់ឃើញធុងទឹកទេស្អាតជាងមុនបងប្អូនអរគ្នាមើលទៅជាតិជាងមុនណាអែមអែម។